ចំណុចខ្លះវិជ្ជមានចំណុចខ្លះអវិជ្ជមានអញ្ចឹងស្ថានភាពសេដ្ឋកិច្ចយើងយើងដឹងហើយថាវាមិនសូវល្អទេមិនមែនតែខ្មែរទេទាំងពិភពលោកបាទអញ្ចឹងវាមានចំណុចមួយចំនួនវាអវិជ្ជមានអញ្ចឹងវាត្រូវដាក់លេខដកអញ្ចឹងនៅក្នុងហ្នឹងវាមានលេខបូកខ្លះវាមានលេខដកខ្លះហើយខ្ញុំគិតថាទូលេខរបស់ខាងភិក្ខុសាជីពហ្នឹងគាត់ដាក់តែលេខបូកមកទេកន្លែងណាដែលគាត់ឃើញបូកគាត់ដាក់លេខបូកមកហើយប៉ុន្តែកន្លែងណាលេខដក
chẳng hỏi bạn khi ông kết thả tu lệch nâng vì mình chỉ lọc bằng chăng ông bị sở thả nạp hiệp bất chạy sẵn này nha. កាលពីម្សិលមិញឯកឧត្តមអិតសំហេងរដ្ឋមន្ត្រីក្រសួងកាងារនិងបណ្ដុំបណ្ដាវិជ្ជាជីវៈនឹងជាប្រធានក្រុមប្រឹក្សាជាតិប្រាក់ឈ្នួលអបអបរមាបានកំណត់ឲ្យរួមគ្នាបញ្ចប់កិច្ចពិភាក្សាប្រាក់ឈ្នួលត្រឹមថ្ងៃទី9នឹងទី10ខែកញ្ញានេះក្រោយទទួលស្ដាប់និងមើលនៅបទបង្ហាញអំពីទិន្នន័យសំខាន់ៗតាក់ទងនឹងលក្ខណៈវិនិច្ឆ័យផ្នែកសេដ្ឋកិច្ចផលប៉ះពាល់នៃកូវីដ-19បញ្ហាសេដ្ឋកិច្ចសង